រោយការខិតខំរយៈពេល40ឆ្នាំយើងបានមកដល់ទីកន្លែងមួយដែលយើងទាំងអស់គ្នាត្រូវរួមថែរក្សាទាំងអស់គ្នាព្រោះអ្វីដែលវាបានកើតឡើងនៅក្នុងសោកនាដកម្មសម្រាប់ប្រជាជនកម្ពុជារបស់យើងនឹងអ្វីដែលវាបានកើតឡើងនៅពេលនេះស្ថានភាពខុសគ្នាដាច់ច្រឡះនឹកស្មានម្ដងសូមបីតែពូនៅពេលដល់ចូលដល់ទីក្រុងព្រំពេញដំបូងមិនដឹងថាតើត្រូវកសាងប្រទេសមួយនេះរបៀបម៉េចទេទីក្រុងមួយដែលអត់មានមនុស្សនៅវាពិបាកជាងរស់នៅតាមព្រៃភ្នំទៅទៀតដោយសារតើភាពស្ងាត់ចងំដូច្នេះហើយ40ឆ្នាំក្រោយយើងសង្កេតឃើញអ្វីខ្លះមិនមែនជារឿងលេងសើចទេដែលតម្រាំបានដើមមកដល់ពេលនេះប្រទេសខ្លះគេមានសន្តិភាពគេអត់មានរបបប្រល័យពូជសាសន៍ទេក៏ប៉ុន្តែកម្រិតនៃការអភិវឌ្ឍរបស់គេនៅទៀបជាងយើងនៅទៀបជាងយើងនៅឡើយឬក៏ស្ថិតនៅក្នុងស្ថានភាពនៃប្រទេសដែលមានប្រាក់ចំណូលមធ្យមកម្រិតទៀបដូចយើងដែររយៈពេល40ឆ្នាំពោពេញដោយការលំបាកដែលយើងទើបនឹងធ្វើបុណ្យខួបលើកទី20នៃនយោបាយឈ្នះឈ្នះយើងទើបនឹងមានពេល20ឆ្នាំក្នុងការកសាងប្រទេសឡើងវិញជាមួយនឹងការបិទបំផ្លិចបំផ្លាញជាបន្តនៃពួកក្រុមជលនិយមមួយចំនួនដែលដើរទៅប្រាប់បរទេសកុំឲ្យផ្ដល់ជំនួយកុំឲ្យមកវិនិយោគកុំឲ្យទិញទំនិញពីកម្ពុជាក៏ប៉ុន្តែយើងនៅតែជំនះធ្វើឲ្យប្រទេសរបស់យើងបន្តរីកចម្រើន